្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររដ្ឋបាលខេត្តបានរៀបចំសង្ក្រាន្តឆ្នាំថ្មីគឺក្នុងគោលបំណងដើម្បីចូលរួមថែរក្សានៅមរតកដូនតានិងផ្សារភ្ជាប់ក៏ដូចជាកោះរំលឹកឡើងវិញវប្បធម៌ប្រពៃណីដ៏ចំណាស់និងទំនៀមទម្លាប់មួយចំនួនទៀតរបស់ខេត្តពោធិ៍សាត់ដែលមានតម្លៃមិនអាចកាត់ថ្លៃបានជាពិសេសដើម្បីរួមចំណែកយ៉ាងធំធេងក្នុងការលើកស្ទួយវិស័យទេសចរក្នុងខេត្តឲ្យកាន់តែបង្កើននូវភាពទាក់ទាញតាមរយៈពិធីសង្ក្រាន្តពោធិ៍សាត់ដែលមានភាពល្បីល្បាញលេចធ្លោពិសេសវាថែមទាំងបង្កបរិយាកាសសប្បាយរីករាយជូនដល់បងប្អូនប្រជាពលរដ្ឋនិងក្មួយៗបងប្អូនយុវជនយុវនារីបានកំសាន្តសប្បាយជាមួយនឹងការលេងល្បែងប្រជាប្រិយខ្មែរដូចជាវាយក្អមទាញព្រ័ត្រដណ្ដើមស្លឹកឈើការទស្សនារបាំប្រពៃណីនិងការរាំលេងកំសាន្តនៅលើបរិយាវប្បធម៌កោះសំពៅមាសពីការប្រគំតន្ត្រីសម័យនិងលេងល្បែងកំសាន្តជាច្រើនទៀតផងដែរលោកស្រីម៉ែនផាលីអភិបាលរងខេត្តតំណាងអាយ៉ាដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងថាដោយសារតែប្រទេសជាតិយើងមានសុខសន្តិភាពពេញលេញបរិបូរណ៍មានការឯកភាពជាតិតែមួយបានធ្វើឲ្យប្រទេសជាតិមានការរីកចម្រើនលើគ្រប់វិស័យនិងមានការអភិវឌ្ឍឥតឈប់ឈរថែមទាំងបង្កឱកាសឲ្យប្រជាពលរដ្ឋបានប្រកបរបរប្រចាំថ្ងៃកាន់តែមានជីវភាពធូរធារមានសុខសន្តិភាពសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សង្គមបានកាន់តែល្អប្រសើរទើបយើងមានឱកាសបង្កើតឡើងនៅព្រឹត្តិការណ៍សង្ក្រាន្តនៅខេត្តពោធិ៍សាត់ក៏ដូចនៅតាមរាជធានីខេត្តទូទាំងប្រទេសលោកស្រីបន្ថែមទៀតថាក្រោមការដឹកនាំរបស់អាយ៉ាដាមអភិបាលខេត្តអាយ៉ាដាមបានចង្អុលការដើម្បីឲ្យស្រុកក្រុងទាំងអស់ក្នុងខេត្តបានរៀបចំសង្ក្រាន្តឆ្នាំថ្មីនេះឡើងក្នុងឱកាសនេះយើងសង្កេតឃើញថាមានបងប្អូនប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនកុះករហើយមានទឹកមុខសប្បាយរីករាយដោយសារតែភោគផលឆ្នាំនេះយើងមិនបានជួបប្រទះនៅគ្រោះរាំងស្ងួតដោយតាមបណ្ដាខេត្តនានាព្រោះខេត្តពោធិ៍សាត់មានទំនប់ស្ទាក់ទឹកធំធំចំនួន2កន្លែងទើបធ្វើឲ្យខេត្តពោធិ៍សាត់មានទឹកប្រើប្រាស់គ្រប់គ្រាន់ព្រមទាំងភោគផលដំណាំផ្សេងៗគឺមិនមានជួបបញ្ហារាំងស្ងួតនិងខូចខាតអ្វីឡើយលោកស្រីសូមផ្ដាំផ្ញើឲ្យបងប្អូនប្រជាពលរដ្ឋក្មួយៗធ្វើដំណើរដោយសុវត្ថិភាពទាំងទៅទាំងមកត្រូវគោរពច្បាប់ចរាចរណ៍និងជៀសឲ្យឆ្ងាយពីគ្រឿងញៀន